ក្រុមអង្គការសង្គមស៊ីវិលជំរុញរដ្ឋាភិបាលបើកទូលាយសិទ្ធិទទួលបានព័ត៌មានដល់ប្រជាពលរដ្ឋអង្គការ UNICEF រកឃើញថារបបអាហាររបស់កុមារគ្មានភាពប្រសើរនៅទស្សវត្សចុងក្រោយនេះប្រជាប្រដ្ឋរីគុណអាញាធរខេត្តកែបថានៅតែបន្តចាក់ដីលុបសមុទ្រធ្វើឲ្យប៉ះពាល់បរិស្ថានធ្ងន់ធ្ងរចាក់ក្រុមអ្នកខ្លំមើលសិទ្ធិពលករស្នើរដ្ឋាភិបាលបង្កើតការងារក្នុងស្រុកសម្រាប់ពលករត្រឡប់មកពីប្រទេសថៃវិញរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាក់ជាបន្តទៅទៀតនេះនាងខ្ញុំសូមជូនព័ត៌មានទាំងនោះពើស្ដាជាលោកនាយកទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថារដ្ឋាភិបាលរបស់លោកចង់បង្កើតបរិយាកាសដែលជឿជាក់ទៅលើគ្នាទៅវិញទៅមកជាមួយអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សចាលោកហ៊ុនសែនលើកឡើងបែបនេះក្នុងជំនួបលើកដំបូងតាមប្រព័ន្ធវីដេអូជាមួយអ្នករាយការណ៍ពិសេសលោកវិទិតមន្តបុនដែលបន្តការងារឃ្លាំមើលស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាកាលពីល្ងាចថ្ងៃទី22ខែកញ្ញាម្សិលមិញចាលោកហ៊ុនសែនបានសរសេរនៅលើទំព័រ Facebook ថាលោកវិទិតមន្តបុនបានស្នើសុំស្វែងយល់ពីស្ថានភាពចំនួន4ធំៗដែលរួមមានបញ្ហាសិទ្ធិមនុស្សមេរៀនពីជំងឺ COVID-19 នៅក្នុងពន្ធនាគារករណីពង្រីកលំហសេដ្ឋកិច្ចសង្គមស៊ីវិលនយោបាយនិងអ្វីដែលគួរធ្វើដើម្បីគ្រប់គ្រងដល់កម្ពុជាលើវិស័យសិទ្ធិមនុស្សឆ្លើយតបរឿងនេះលោកហ៊ុនសែនអះអាងថារដ្ឋាភិបាលរបស់លោកធានាសិទ្ធិសេរីភាពរស់រានមានជីវិតរបស់ប្រជាពលរដ្ឋតាមរយៈការចាក់ថ្នាំបង្ការជំងឺ COVID-19 ចា៎នៅជាមួយគ្នានេះក៏ត្រូវរក្សាឲ្យបានដាច់ខាតនៅសុខសន្តិភាពនិងស្ថិរភាពសង្គមចា៎លោកហ៊ុនសែនអះអាងទៀតថារដ្ឋាភិបាលបានយកចិត្តទុកដាក់ចំពោះអ្នកជាប់ទោសស្រាស្រាជាស្ត្រីនិងអ្នកដែលមានកូនតូចដោយផ្លាស់ទៅទីកន្លែងដែលមានសុវត្ថិភាពទប់ស្កាត់ការឆ្លងជំងឺ COVID-19 ហើយនឹងបានចាក់ថ្នាំបង្ការដល់អ្នកជាប់ទោសទាំងអស់ចាប់បន្ថែមពីនេះលោកថាកម្ពុជាចង់មានបរិស្ថានសង្គមគិច្ចសេដ្ឋកិច្ចនិងនយោបាយល្អមានលំហលទ្ធិប្រជាធិបតេយ្យព្រមទាំងចង់បានកិច្ចសហប្រតិបត្តិការជាមួយនឹងលោកវិទិតមន្តបុនដើម្បីបង្កើតបរិយាកាសដែលជឿជាក់គ្នាប្រកបដោយការស្ថាបនាលើបញ្ហាសិទ្ធិមនុស្សបាទទោះជាយ៉ាងណាបទពិសោធន៍ការបំពេញការងាររបស់អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិដែលបានបញ្ចប់អនាគតកន្លងទៅបង្ហាញថារដ្ឋាភិបាលកម្រទទួលស្គាល់របាយការណ៍អង្កេតផ្នែកសិទ្ធិមនុស្សរបស់ពួកគេណាស់នៅពេលដែលមានការរកឃើញករណីរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជារបាយការណ៍ទាំងនោះគឺភាគច្រើនត្រូវបានទាត់ចោលនិងចាត់ទុកថាគ្មានមូលដ្ឋានជាដើមបាទទោះបីជាអ្នកជំនាញរបស់អង្គការសហប្រជាជាតិទាំងនោះមានភស្តុតាងនិងអំណះអំណាងជាក់លាក់យ៉ាងណាក៏ដោយចាអតីតអ្នករាយការណ៍ពិសេសអ្នកស្រីរ៉ូណាស្មីតដែលបានបញ្ចប់អាណត្តិនៅប៉ុន្មានខែមុននេះក៏បានបញ្ជាក់ក្នុងរបាយការណ៍ថាសម្បីតែអ្នកស្រីក៏ធ្លាប់ត្រូវបានអាជ្ញាធររដ្ឋាភិបាលបំផិតបំភ័យនិងរារាំងការបំពេញការងាររបស់អ្នកស្រីជាច្រើនលើកផងដែរដូចជារារាំងមិនឲ្យអ្នកស្រីជួបជាមួយនឹងលោកកឹមសុខាជាដើមជាងនេះទៅទៀតរដ្ឋាភិបាលលោកហ៊ុនសែនកាលពីឆ្នាំ2016ប្រមានបិទការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាទៀតផងដោយចោទថាបានជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាពាក់ព័ន្ធនឹងការចោទសួរមូលហេតុនៃការរារាំងលោកសំរងស៊ីមិនឲ្យចូលមកប្រទេសកម្ពុជាវិញជាដើមជាលោកនាយកជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលជំរុញអរដ្ឋាភិបាលបើកទូលាយសិទ្ធិទទួលបានព័ត៌មានដល់ប្រជាជននិងជនជាតិដើមភាគតិចការជំរុញនេះធ្វើឡើងក្នុងកិច្ចប្រជុំមួយដែលមានអ្នកពាក់ព័ន្ធជាង230នាក់បានចូលរួមក្នុងនោះរួមមានសមាជិកសភាមន្ត្រីរដ្ឋាភិបាលមន្ត្រីសង្គមស៊ីវិលនិងតំណាងសហគមន៍នៅតាមបណ្ដាខេត្តជាប្រធានទីក្រុង Washington អ្នកត្រីខែសំណងរាយការណ៍ព័ត៌មាននេះក្រុមអង្គការសង្គមស៊ីវិលលើកឡើងថាដំណាភៀបនឹងការលាតត្រដាងព័ត៌មានតាក់ទងទៅនឹងថាវិការរដ្ឋបាលថ្នាក់ក្រោមជាតិនិងសម្បត្តិដីសេដ្ឋកិច្ចមានសារៈសំខាន់សម្រាប់ការចូលរួមប្រកបដោយអត្ថន័យរបស់ប្រជាពលរដ្ឋក្នុងដំណើរការធ្វើសេចក្តីសម្រេចចិត្តជាសាធារណៈ
ពួកគេលើកឡើងបែបនេះនៅក្នុងសន្និសីទថ្នាក់ជាតិដែលផ្ដោតលើសិទ្ធិទទួលបានព័ត៌មានទាំងអស់គ្នាដំណាភាពថាវិការថ្នាក់ក្រោមជាតិនិងសម្បត្តិនៃសេដ្ឋកិច្ចកាលពីថ្ងៃទី22ខែកញ្ញាសន្និសីទនេះធ្វើឡើងដោយមានការជជែកដោយផ្ទាល់និងតាមប្រព័ន្ធ Zoom នាយកប្រតិបត្តិនៃអង្គការសម្ព័ន្ធភាពដៃគូដើម្បីការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យលោកសុនពេញលើកឡើងនៅក្នុងកិច្ចប្រជុំនោះថាការពិភាក្សានេះរកឃើញបញ្ហាប្រឈមមួយចំនួននៃសិទ្ធិទទួលបានព័ត៌មានរបស់ប្រជាពលរដ្ឋនិងជនជាតិដើមភាគតិចលោកលើកឡើងថាប្រជាពលរដ្ឋមួយចំនួនពិបាកក្នុងការទទួលបានព័ត៌មានតកតងទៅនឹងការចាត់ចែងថាវិការរដ្ឋបាលថ្នាក់ក្រោមជាតិនិងព័ត៌មានតកតងការផ្ដោតដីសម្បត្តិសេដ្ឋកិច្ច ខ្ញុំជឿជាក់យ៉ាងមុតមមថាប្រជាពលរដ្ឋនឹងមានសម្លេងក្នុងពាក់ព័ន្ធជាមួយនឹងការចំណាយជាសាធារណៈក៏ដូចជាក្នុងការសម្រេចចិត្តនានានៅគ្រប់កម្រិតផងដែរជាពិសេសការសម្រេចចិត្តដែលប៉ះពាល់ដល់ការរស់នៅប្រចាំថ្ងៃរបស់ពលរដ្ឋនៅក្នុងគ្រប់កម្រិតស្រដៀងគ្នានេះដែរនាយកប្រតិបត្តិវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាហៅកាត់ថា NGO Forum លោកតាក់វណ្ណារាក៏សម្គាល់ថាការទទួលបានព័ត៌មានពេញលេញគឺជាគន្លឹះជំរុញឲ្យមានការអភិវឌ្ឍជាតិ មន្ត្រីសង្គមស៊ីវិលរូបនេះស្នើឲ្យមានការបើកទូលាយការផ្តល់ព័ត៌មានតកតងផលប៉ះពាល់បរិស្ថាននិងសង្គមថែមទៀតចង់ឃើញបាទឲ្យមានលំហូរធនធានថែមទៀតទៅថ្នាក់ក្រោមជាតិជាពិសេសតទៅយន្តការអ្នកពាក់ព័ន្ធរបស់ថ្នាក់ក្រោមជាតិនឹងដើម្បីជំរុញឲ្យមានការចូលរួមកម្មសកម្មពីជាពិសេសប្រជាសហគមន៍ប្រជាពលរដ្ឋយើងនៅរស់នៅផ្ទាល់ជាមួយនឹងគម្រោងអភិវឌ្ឍរស់នៅផ្ទាល់ជាមួយនឹងការអភិវឌ្ឍទាំងផ្នែកសេដ្
3នៃរដ្ឋសភាលោកខុតចន្ទរាលើកឡើងថាច្បាប់បានបើកទូលាយឲ្យពលរដ្ឋមានសិទ្ធិសេរីភាពទទួលបានព័ត៌មាននិងការទទួលបានព័ត៌មានសមាជិកសភារូបនេះឲ្យដឹងទៀតថាតាមព័ត៌មានលោកទទួលបានពីក្រសួងព័ត៌មានសេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានដែលកំពុងស្ថិតនៅក្នុងដៃក្រសួងជិតបញ្ចប់សពគ្រប់ហើយលោកឲ្យដឹងទៀតថាពេលនេះក្រសួងព័ត៌មានត្រូវការការបញ្ជាក់បន្ថែមនៅចំណុចទូទាត់ខ្លះពីក្រសួងយុតិធម៌លោករំពឹងថាសេចក្តីព្រាងច្បាប់នេះនឹងឆាប់ឆ្លងទៅគណៈរដ្ឋមន្ត្រីមុននឹងបញ្ជូនទៅរដ្ឋសភាដើម្បីពិនិត្យនិងអនុម័តជឿជាក់ថាសេចក្តីព្រាងច្បាប់នេះនឹងរៀបចំតតៃមកដោយចូលលើគ្រប់ទិដ្ឋភាពនឹងមាននឹងបានទទួលការចូលរួមពីគ្រប់មជ្ឈដ្ឋានហើយអត្ថបទច្បាប់នេះនឹងធានាសិទ្ធិទទួលព័ត៌មាននឹងកាន់តែរឹងមាំកាន់តែទូលំទូលាយជាក់ជាមិនខានបាទជុំវិញករណីនេះវិទ្យុអាស៊ីសេរីមិនអាចតកតងសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យក្រសួងព័ត៌មានលោកមាសសុផាន់បាននៅឡើយទេនៅថ្ងៃទី22ខែកញ្ញាសក្តីព្រៀងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានបានតាក់តែងនិងពិភាក្សាជាច្រើនលើកមកហើយនៅក្នុងរយៈពេលជាង1 ទសវត្សរ៍មកនេះប៉ុន្តែនៅមិនទាន់ចេញជាច្បាប់បាននៅឡើយទេក្រុមមន្ត្រីសិទ្ធិមនុស្សរំពឹងថាពេលសភាអនុម័តសក្តីព្រៀងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានរួចប្រជាពលរដ្ឋទូទៅអាចមានឱកាសទទួលបានព័ត៌មានពិតគ្រប់ជ្រុងជ្រោយនិងទូលំទូលាយចា៎នាងខ្ញុំខែសុណងវិទ្យុអេស៊ីស៊ីរ៉ីរាយការណ៍ពីរដ្ឋធានី Washingtonលោកអ្នកស្រាប់ទីមេត្រីអង្គការសង្គមស៊ីវិលនៅក្នុងស្រុកក៏បានស្នើដល់រដ្ឋាភិបាលអនុញ្ញាតឲ្យអង្គការអន្តរជាតិធំ2គឺវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI និងវិទ្យាស្ថានសាធារណរដ្ឋអន្តរជាតិ IRI បើកដំណើរការឡើងវិញនៅកម្ពុជាការពិភាក្សានេះធ្វើឡើងក្រោយដែលថ្នាក់ដឹកនាំនៃអង្គការ NDI និង IRI បញ្ជាក់ចំហថាអង្គការទាំងពីរនៅតែចង់ចូលរួមក្នុងការលើកស្ទួយសិទ្ធិប្រជាធិបតេយ្យបន្តទៀតនៅកម្ពុជាចាលោកទីនសាការីយ៉ារីកាព័ត៌មាននេះពីរដ្ឋធានី Washington ក្រុមអង្គការសង្គមស៊ីវិលលើកឡើងថាអវត្តមានរបស់អង្គការ NDI និង IRI រយៈពេល4ឆ្នាំមកនេះជាការខាតបង់សម្រាប់ជាតិពីព្រោះស្ថាប័នទាំងពីរបានរួមចំណែកយ៉ាងសំខាន់ក្នុងការពង្រឹងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាជា20ឆ្នាំមកហើយក្រុមអង្គការសង្គមស៊ីវិលរំពឹងថារដ្ឋាភិបាលនឹងពិចារណាអនុញ្ញាតឲ្យអង្គការអន្តរជាតិទាំងពីរអាចបើកដំណើរការនៅកម្ពុជាឡើងវិញបានដើម្បីឲ្យពួកគេបន្តបេសកកម្មរបស់ខ្លួនតទៅទៀតប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាមានប្រសាសន៍ថាអង្គការ NDI និង IRI បានជួយគាំទ្រដល់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជាតាមរយៈការផ្តល់ថវិកាដល់គម្រោងនានាពាក់ព័ន្ធនឹងលទ្ធិប្រជាធិបតេយ្យជាមួយគ្នានេះលោកថាអង្គការទាំងពីរបានជួយបណ្តុះបណ្តាលនិងពង្រឹងសមត្ថភាពរបស់មន្ត្រីអង្គការសង្គមស៊ីវិលនិងគណៈបកនយោបាយគ្រប់ភាគីលោកបានថែមថាក្រុមអង្គការសង្គមស៊ីវិលក្នុងស្រុកនៅតែអំពាវនាវដល់រដ្ឋាភិបាលអនុញ្ញាតឲ្យអង្គការអន្តរជាតិទាំងពីរអាចបើកដំណើរការនៅកម្ពុជាឡើងវិញបានមាន
ការចោទប្រកាន់ផ្សេងៗទៅលើអង្គការទាំងពីរនឹងថាជាអង្គការគ្រប់គ្រងឲ្យគណៈបកនយោបាយនេះគណៈបកនយោបាយនោះខ្ញុំគិតថានេះជារឿងមួយដែលយើងមានការសោកស្ដាយដែរព្រោះថាកន្លងទៅខ្ញុំឃើញសកម្មភាពរបស់គាត់ធ្វើគឺមិនមែនសំដៅលើបកនយោបាយណាមួយទេបាទសូម្បីតែគណៈបកកណ្ដាលអំណាចនឹងក៏ធ្លាប់បានចូលរួមសិក្ខាសាលាចូលរួមត្រេនមីងឬក៏ចូលរួមអីជាមួយនឹងខាងអង្គការទាំងពីរនឹងដែរបាទការអំពាវនាវរបស់មន្ត្រីអង្គការសង្គមស៊ីវិលនេះធ្វើឡើងបន្ទាប់ពីថ្នាក់ដឹកនាំរបស់អង្គការ NDI និង IRI លើកឡើងនៅក្នុងទិវាប្រជាធិបតេយ្យអន្តរជាតិកាលពីសប្តាហ៍មុនថាពួកគេរំពឹងថាអង្គការទាំងពីរនឹងអាចវិលមកកម្ពុជាវិញបាននៅថ្ងៃណាមួយទោះជាមានការខកចិត្តចំពោះការដើរថយក្រោយនៃលទ្ធិប្រជាធិបតេយ្យយ៉ាងណាក្តីប្រធានវិជាស្ថានប្រជាធិបតេយ្យ NDI លោក Derek Mitchell មានប្រសាសន៍កាលពីថ្ងៃទី15កញ្ញាថាអង្គការ NDI រងចាំការវិលត្រឡប់ទៅកម្ពុជាវិញដើម្បីចាប់ផ្ដើមជាថ្មីនៅការងារដែលបានធ្វើរយៈពេល25ឆ្នាំកន្លងមកហើយប៉ុន្តែលោកថាក្តីសង្ឃឹមហាក់ដូចជាមានតិចណាស់ពីព្រោះអង្គការ NDI មិនធ្វើការក្រំសម្ពាធនោះទេ We only work in places where we are welcomed in. We are not out to do something, you know, underhanded. We're not going to be in the country. យើងធ្វើការតែនៅកន្លែងណាដែលគេស្វាគមន៍ប៉ុណ្ណោះយើងមិនទៅធ្វើការបែបលាក់លៀមនោះទេយើងនឹងមិនធ្វើការនៅក្នុងប្រទេសណាមួយរបៀបវិធានសាណានោះទេយើងបើកចំហដល់ប្រទេសណាដែលចង់ដើរឆ្ពោះទៅរកលទ្ធិប្រជាធិបតេយ្យបើការដឹកនាំប្រទេសនោះដើរលើគន្លងប្រជាធិបតេយ្យយើងពិតជាចង់ជួយដល់ការងារនោះតាមមធ្យោបាយដ៏សមរម្យតែយើងមិនត្រូវបានស្វាគមន៍នៅកម្ពុជាទេដរាបណាយើងមានអារម្មណ៍ថាធ្វើការក្រោមគំនិតយើងនឹងមិនវិលទៅកម្ពុជាវិញទេនេះជារឿងដ៏អាម៉ាស់យើងនៅរង់ចាំថ្ងៃដែលយើងអាចវិលត្រឡប់ទៅវិញបានរីឯប្រធានវិទ្យាស្ថានសាធារណរដ្ឋអន្តរជាតិ IRI វិញលោកដេនីយ៉ែលថ្វាយនីងថ្លែងថាលោកសោកស្ដាយដែលរដ្ឋាភិបាលកម្ពុជាមិនស្វាគមន៍អង្គការ IRI ពីព្រោះអង្គការរបស់លោកក៏ធ្វើការជាមួយប្រទេសដទៃដែលមានប្រព័ន្ធដឹកនាំប្រហាក់ប្រហែលនឹងកម្ពុជាដែរYou know, it's a little surprising because we work in Laos. We work with the Vietnamese Communist Party. ដឹងទេ? វាជារឿងគួរឲ្យខ្ញាក់អល់បន្តិច។ពីព្រោះយើងក៏ធ្វើការនៅប្រទេសឡាវ។យើងក៏ធ្វើការជាមួយគណៈបកកុម្មុយនីសវៀតណាមដែរ។ IRI និង NDI មិនមែនធ្វើការតែនៅក្នុងសង្គមដែលខុសពីកម្ពុជានោះទេ។តាមពិតយើងក៏ធ្វើការនៅក្នុងសង្គមជាច្រើនដែលស្រដៀងនឹងកម្ពុជាដែរ។យើងមានមិត្តភ័ក្តិនឹងដៃគូជាច្រើននៅក្នុងប្រទេសកម្ពុជាហើយយើងពិតជាសង្ឃឹមថានឹងអាចវិលទៅវិញនៅថ្ងៃណាមួយតកតងនឹងបំណងវិលត្រឡប់មកកម្ពុជាវិញរបស់អង្គការ IRI និង NDI នេះប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានមិនបកស្រាយរឿងនេះទេដោយលោករញឲ្យទៅសួរក្រសួងការបរទេសវិញវិទ្យុអស៊ីសេរីបានព្យាយាមតកតងអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងដើម្បីសាកសួរអំពីរឿងនេះដែរតែទូរស័ព្ទចូលពុំមានអ្នកទទួលនៅថ្ងៃទី22កញ្ញារីឯសមាជិកនៃជំនអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអនថ្លែងថារដ្ឋាភិបាលស្វាគមន៍អង្គការអន្តរជាតិនានាដែលចង់មកប្រតិបត្តិការនៅកម្ពុជាប៉ុន្តែស្ថាប័នទាំងនោះត្រូវតែគោរពតាមច្បាប់កម្ពុជាមិនថាអង្គការនេះអង្គការនោះទេគ្រប់អង្គការទាំងអស់គឺយើងគោរពគោលការណ៍នៃសកម្មភាពនៃការបញ្ជាកិច្ចការទីក្នុងគោរពច្បាប់ទម្លាប់ពីកម្ពុជាគ្រប់គោលការណ៍ផលប្រយោជន៍និងសន្តិសុខសម្រាប់ប្រទេសកម្ពុជានោះគឺជាអង្គការមួយដែលមាននីតិបុគ្គលច្បាស់លាស់ក្នុងការប្រកបតែរបស់ខ្លួននៅកម្ពុជាវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI និងវិទ្យាស្ថានសាធារណរដ្ឋអន្តរជាតិ IRI ដែលមានមូលដ្ឋាននៅស្រុកអាមេរិកនឹងធ្វើការលើកស្ទួយលទ្ធិប្រជាធិបតេយ្យទូទាំងពិភពលោកបានបើកដំណើរការនៅកម្ពុជាកាលពីឆ្នាំ1992មុននឹងត្រូវបង្ខំឲ្យចាកចេញពីកម្ពុជាវិញនៅអំឡុងឆ្នាំ2017របបលហ៊ុនសែនបានបិទអង្គការ NDI និងបណ្ដេញបុគ្គលិកបរទេសរបស់អង្គការនេះចេញពីកម្ពុជាកាលពីខែសីហាឆ្នាំ2017ដោយចោទប្រកាន់ថាអង្គការផ្នែកប្រជាធិបតេយ្យមួយនេះបានល្មើសច្បាប់អង្គការសមាគមនិងច្បាប់ពន្ធដារកម្ពុជាចំណាត់ការនេះបានកើតមានឡើងបន្ទាប់ពីប្រព័ន្ធឃោសនាលហ៊ុនសែនបានផ្សព្វផ្សាយសារពី Facebook អនាមិកជាបន្តបន្ទាប់ដោយចោទថាអង្គការ NDI បានជួយដល់គណៈបកសង្គ្រោះជាតិដើម្បីឆ្នះឆ្នោតរីឯវិទ្យាស្ថានសាធារណរដ្ឋអន្តរជាតិ IRI វិញអង្គការមួយនេះបានបញ្ចប់បេសកកម្មរបស់ខ្លួននៅកម្ពុជានៅឆ្នាំ2017នោះដែរក្រោយពេលរបបលហ៊ុនសែនបង្កើនការធ្វើទុកបុកម្នេញលើក្រុមសង្គមស៊ីវិលតាមរយៈការបង្កើតច្បាប់សមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដ៏ចម្រុងចម្រាសទោះបីជារបបលហ៊ុនសែនបោះឆ្នោតថាចំណាត់ការលើអង្គការអន្តរជាតិទាំងពីរនេះជាការអនុវត្តតាមច្បាប់យ៉ាងណាក្តីក៏ក្រុមអ្នកសង្កេតការណ៍និងសហគមន៍អន្តរជាតិចាត់ទុកថានេះជាផ្នែកមួយនៃយុទ្ធនាការបង្ក្រាបជាប្រព័ន្ធ
មកលើសារព័ត៌មានអាយក្រិចសង្គមស៊ីវិលនិងគណៈបកប្រឆាំងនៅមុនការបោះឆ្នោតកាលពីឆ្នាំ2018មកដល់អ្នកសម្របសម្រួលផ្នែកអង្គការនឹងតស៊ូមតិនៃអង្គការ KHMER លោកកនសវាងមានប្រសាសន៍ថាអង្គការ NDI និង IRI បានចូលរួមចំណែកយ៉ាងច្រើនដល់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជាលោកថាចំណាត់ការលើអង្គការអន្តរជាតិទាំងពីរនេះបានប៉ះពាល់ដល់មុខមាត់រដ្ឋាភិបាលជាពិសេសគឺធ្វើឲ្យកម្ពុជាបាត់បង់ប្រភពជំនួយដ៏សំខាន់ខាងផ្នែកបច្ចេកទេសបណ្ដោះបណ្ដាលនិងហិរញ្ញវត្ថុទាក់ទងនឹងលទ្ធិប្រជាធិបតេយ្យលោកកនសវាងបន្ថែមថារដ្ឋាភិបាលគួរតែពិចារណាអនុញ្ញាតឲ្យអង្គការអន្តរជាតិទាំងពីរដំណើរការនៅកម្ពុជាឡើងវិញហើយបើកលំហសម្រាប់សង្គមស៊ីវិលគណបកនយោបាយនិងសំឡេងឯករាជ្យនានានៅមុនការបោះឆ្នោតនៅពេលខាងមុខមកដល់គ្រប់ដំណាក់កាលជាយូរមកតែងតែមានវត្តមាននៃអង្គការស្ថាប័នទាំងពីរនេះចូលរួមច្រើនទាំងគណៈបកកណ្ដាលអំណាចក៏ដោយក៏មានការចូលរួមទាំងគណៈបកក្រៅរដ្ឋាភិបាលក៏បានមានការចូលរួមដែរអញ្ចឹងសម្រាប់ខ្ញុំមានការស្វាគមន៍និងគាំទ្រក្នុងការវិលត្រឡប់ដើម្បីជួយដល់គ្រប់គណៈបកនយោបាយក៏ដូចជាការអប់រំដល់ប្រជាពលរដ្ឋណាឲ្យយល់អំពីលទ្ធិជាថៅកែអីជាដើមកាលពីពេលថ្មីថ្មីនេះក្រុមអង្គការសង្គមស៊ីវិលចំនួន64ស្ថាប័នបានធ្វើសេចក្តីថ្លែងការណ៍រួមគ្នាមួយស្នើឲ្យរបបលហ៊ុនសែនធានាឲ្យបាននៅលក្ខខណ្ឌអបបរមាចំនួន6ចំណុចដើម្បីឲ្យការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌ចំណុចទាំងនោះមានជាអាចបង្កើតបរិយាកាសនយោបាយសេរីធានាសិទ្ធិនយោបាយនិងសិទ្ធិបោះឆ្នោតកែសម្រួលសមាជិកភាពគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោះចបធានាឯករាជ្យនៃអំណាចតុលាការនិងកងកម្លាំងប្រដាប់អាវុធព្រមទាំងធានាការអនុវត្តទូនាទីដោយសេរីរបស់អង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយជាដើមខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនចាលោកអ្នកនាងជាទីមេត្រីអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook គាំទ្រការលុបចោលនៃការតាមចាប់ខ្លួនអ្នកវិភាគសង្គមលោកបណ្ឌិតសេងសារីរបស់តុលាការប៉ុន្តែពួកគាត់បារម្ភខ្លាចរឿងនេះគឺជាល្បិចនយោបាយរបស់គណៈបកកាន់អំណាចដោយសារមើលឃើញនៅហេតុផលបែបនេះហើយពួកគាត់មួយចំនួនបានបញ្ចេញយោបល់ថាមិនចង់ឲ្យលោកបណ្ឌិតសេងសារីប្រញាប់វិលទៅស្រុកវិញនោះឡើយចាលោកសេងបណ្ឌិតសូមដកស្រង់ជូននៅទស្សនៈមួយចំនួននៅលើបណ្ដាញសង្គម Facebook ជុំវិញរឿងនេះដូចតទៅបាទលោកដានាងកញ្ញាជាទីមេត្រីអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ដែលនិយមតាមដានបញ្ហាសង្គមនិងនយោបាយសម្ដែងក្តីរីករាយដែលលោកបណ្ឌិតសេងសារីអ្នកវិភាគសង្គមរួចផុតពីការចោទប្រកាន់ពីមេដឹកនាំរបបឯកបកនិងតុលាការដែលពួកគេមួយចំនួននិយមហៅថាជាតុលាការតេឡេតែទោះយ៉ាងណាពួកគាត់សូមឲ្យលោកបណ្ឌិតកុំតន់សបាយអចំពោះរឿងនេះព្រោះថាវាអាចជាសារនយោបាយប្រជាភិថុតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចោទប្រកាន់តាមចាប់ខ្លួនរហូតដល់ឲ្យបាញ់សម្លាប់និងការលុបចោលទៅវិញនោះវាហាក់លឿនពេកម្ចាស់ករណី Facebook ឈ្មោះមโนទេពបានបញ្ចេញយោបល់លើរឿងនេះដោយបានដាក់បន្ទុកទៅលើតុលាការថាប្រជាពលរដ្ឋអស់ជំនឿទៅលើប្រព័ន្ធតុលាការដែលធ្វើការតាមអារម្មណ៍លោកហ៊ុនសែននេះជាភស្តុតាងបញ្ជាក់ថាតុលាការនៅក្រោមបញ្ជារបស់លោកហ៊ុនសែននីតិមាត់ហ៊ុនសែនចង់ចាប់ចងឬដោះលែងអ្នកណាគឺហ៊ុនសែនជាអ្នកបញ្ជាម្ចាស់ករណី Facebook ដដែលបន្តទៀតថាតុលាការបានបញ្ចប់ដីកាចាប់ខ្លួនលោកបណ្ឌិតសេងសេរីបន្ទាប់ពីអារម្មណ៍រវើរវាយរបស់លោកហ៊ុនសែនបានធូរស្បើយបន្តិចនៅថ្ងៃនេះតែថ្ងៃស្អែកវាជារឿងផ្សេងដោយឡែកម្ចាស់ករណី Facebook ឈ្មោះនគរគោកធ្លកបានសរសេរខមមិនដែរថាការអំពាវនាវរបស់លោកហ៊ុនសែនឲ្យបញ្ចប់បទចោទប្រកាន់លើលោកបណ្ឌិតសេងសេរីជាការសម្រេចចិត្តល្អនៃមេដឹកនាំចូលបន្តធ្វើរឿងល្អចិត្តទូលាយដោះលែងក្រុមសកម្មជនសង្គមនិងបរិស្ថានដើម្បីបញ្ជាក់ពីព្រមវិហារធររបស់មេដឹកនាំបាទក្រឡេកទៅមើលទំព័រ Facebook របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពេលថ្មីៗនេះវិញម្ដងនៅពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសរសេរបកស្រាយអំពីការចោទប្រកាន់លោកបណ្ឌិតសេងសេរីនិងហេតុផលស្នើសុំឲ្យតុលាការយោគយល់និងលុបចោលដីកាចោទប្រកាន់និងតាមចាប់ខ្លួននោះមានអ្នកចូលមើលនិងខមមិនតបជាច្រើនក្នុងនោះមានម្ចាស់ករណី Facebook ម្នាក់ឈ្មោះនាគពាន់បានខមមិនតបថាហ៊ុនសែនពេលនេះធ្វើនយោបាយទុកផ្លូវក្រោយដែរហើយនឹងបានគេហៅថាមនុស្សចំណែកម្ចាស់ករណី Facebook ឈ្មោះលីស្រីស្រស់បានសរសេរនៅលើទំព័រ Facebook របស់ខ្លួនដែរថាសម្ដេចយល់ច្រឡំសំណេររបស់បណ្ឌិតសេងសេរីហើយសម្ដេចបានចំណាយពេលស្ដាប់ការពន្យល់ខ្ញុំយល់ថានេះជាសកម្មភាពដែលល្អមួយ
ដើម្បីយល់ពីគ្នាទៅវិញទៅមកនឹងការអធិស្ឋានគ្នាជៀសវាងការយល់ច្រឡំចំពោះមេរៀនមនុស្សផ្សេងទៀតប្រសិនបើយើងស្ដាប់ឬអានមិនយល់យើងត្រូវតែព្យាយាមស្ដាប់ការពន្យល់របស់អ្នកនិយាយឬក៏អ្នកសរសេរការស្ដាប់គ្នាទៅវិញទៅមកក៏អាចកាត់បន្ថយការយល់ច្រឡំដើម្បីជៀសវាងចំនួនបានដែរដោយឡែកម្ចាស់ករណី Facebook ម្នាក់ទៀតឈ្មោះថា Follow បានសរសេរបែបឌឺដងថាបន្ទាប់ពីមេដឹកនាំជាទីស្រឡាញ់របស់យើងបានចំណាយពេលជិត30នាទីដើម្បីជេរនិងគំរាមកំហែងចាប់ខ្លួនអ្នកវិភាគពីររូបដែលមានឥទ្ធិពលនៅក្នុងសង្គមបានធ្វើឲ្យប្រជាជនយល់កាន់តែច្បាស់ពីសម្ដេចនិងភរិយាជាទីស្រឡាញ់របស់គាត់ថាមានចរិតនយោបាយបែបណាដូច្នេះហើយបានជាសកលវិទ្យាល័យដ៏ល្បីឈ្មោះជាច្រើនបានចេញនូវសញ្ញាបត្រទាំងនេះជូនដល់សម្ដេចបណ្ឌិតទាំងពីរយកទៅប្រើប្រាស់តាមការដែលអាចប្រើទៅបានមកដល់ត្រង់នេះ follow មិនបាននិយាយអ្វីទេក៏ប៉ុន្តែគេបានផុសភ្ជាប់នៅរូបគំនូរស្រីប្រុស2នាក់ដែលតំណងជារូបលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងភរិយាហើយបានសរសេរអក្សរនៅលើរូបនោះថាបណ្ឌិតផ្នែកហិង្សាបណ្ឌិតផ្នែកពុករលួយនិងបណ្ឌិតផ្នែកជេរចំណែកម្ចាស់ករណី Facebook ផ្សេងទៀតឈ្មោះថាសម្បត្តិបានក៏បានខមមិនជុំវិញរឿងនេះដែរនិងហាក់ជាការផ្ញើសារទៅលោកបណ្ឌិតសេងសេរីថាលោកសេងសេរីកុំជឿគាត់បោកបញ្ឆោតសម្លាប់និងចោតចាប់គេដាក់គុកច្រើនគ្នាមកហើយកុំជឿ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 បាទស្រដៀងគ្នានេះដែរម្ចាស់ករណី Facebook ម្នាក់ទៀតឈ្មោះថាលោកតារួមគិតបានបញ្ចេញមតិឬខមមិនដែរថាល្បិចបោកប្រាស់ឲ្យចូលស្រុកវិញរួចទើបចាត់ការវាមិនខុសពីរបបប៉ុលពតដែលឲ្យនិស្សិតខ្មែរត្រឡប់ចូលស្រុកវិញនោះទេម្ចាស់ករណី Facebook មួយទៀតឈ្មោះថាហេងលៀបក៏បានខមមិនស្រដៀងគ្នានេះដែរថាកុំទុកចិត្តលើសម្ដីរវើរវាយរបស់មនុស្សដែលមានបំណងអាក្រក់មកលើយើងពូម្នាក់នោះបើកឡានក្រុងតាមអារម្មណ៍ស្រវឹងស្រាអាណិតតែអ្នកជិះក្នុងឡានទេដែលគ្នាកំពុងកើតជំងឺ stress បាទលោកអ្នកនាងកញ្ញាជាទីមេត្រីទស្សនៈឬ comment ចុងក្រោយដែលខ្ញុំបាទសូមលើកយកមកបង្ហាញនៅពីនេះគឺជាសាររបស់សម័យខ្លួនគឺលោកបណ្ឌិតសេងសេរីផ្ទាល់តែម្ដងលោកបណ្ឌិតសេងសេរីបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហាញអេរីយ៉ាបតដកថយក្នុងរឿងប្តឹងផ្ដាល់លោកទៅតុលាការនោះលោកក៏បានផ្ញើសារភ្លាមទៅក្រមគរសាជាពិសេសទៅភរិយានិងកូនសំណប់ចិត្តរបស់លោកយ៉ាងផ្អែមល្ហែមថាម៉ែអាចទៅវត្តនៅថ្ងៃកាន់បិណ្ឌខាងមុខនេះបានហើយម៉ែមិនបាច់បារម្ភពីអ្នកណាថាឲ្យម៉ែថាមានកូនជាជនក្បត់ជាតិនោះទេប្រពន្ធសំឡាញ់អូនអាចបើកទ្វាររបងឲ្យកូនរត់លេងវិញបានហើយខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាឡូណានីជាទីមេត្រីអង្គការ UNICEF និងអ្នកត្រាជ្រៀតដតៃទៀតរកឃើញថារបបអាហារសម្រាប់កុមារនៅទូទាំងពិភពលោកបានធ្លាក់ចុះនៅក្នុងអំឡុងពេលផ្ទុះជំងឺ COVID-19 គួរឲ្យព្រួយបារម្ភសេចក្តីប្រកាសព័ត៌មានរបស់អង្គការ UNICEF កាលពីថ្ងៃទី22ខែកញ្ញាឲ្យដឹងថារបបអាហារសម្រាប់កុមារគ្មានភាពប្រសើរឡើងនោះទេនៅទស្សវត្សចុងក្រោយនេះហើយកាន់តែដំណាប់ថែមទៀតនៅក្នុងបរិបទជំងឺ COVID-19 នេះសេចក្តីប្រកាសព័ត៌មានរបស់អង្គការ UNICEF កាលពីថ្ងៃទី22ខែកញ្ញាឲ្យដឹងថារបបអាហារសម្រាប់កុមារគ្មានភាពប្រសើរឡើងនោះទេនៅទស្សវត្សចុងក្រោយនេះហើយកាន់តែដំណាប់ថែមទៀតនៅក្នុងបរិបទជំងឺ COVID-19របាយការណ៍ដដែលរកឃើញថាក្នុងអំឡុងពេលដ៏សំខាន់ដែលកុមារចាប់ផ្ដើមបដូរទៅញ៉ាំអាហាររឹងក្នុងចំណោមកុមារ3នាក់គឺមានតែម្នាក់ប៉ុណ្ណោះដែលទទួលបានរបបអាហារចម្រុះគ្រប់គ្រាន់ចាររបាយការណ៍ដែលមានចំណងជើងថាចិញ្ចឹមឲ្យបរាជ័យឬវិបត្តិនៃរបបអាហាររបស់កុមារក្នុងអំឡុងពេលដំបូងនៃជីវិតបានចេញផ្សាយនៅមុនពេលដែលកិច្ចប្រជុំកំពូលរបស់អង្គការសហប្រជាជាតិស្ដីពីប្រព័ន្ធស្បៀងអាហារនៅសប្តាហ៍នេះចាររបាយការណ៍នេះក៏បានព្រមានថាការកើនឡើងនៃភាពក្រីក្រវិសមភាពចំនួនគ្រោះមហន្តរាយដោយសារអាកាសធាតុនិងស្ថានភាពអាសន្នផ្នែកសុខភាពដូចជាការឆ្លងរាតត្បាតជាសកលនៃជំងឺ COVID-19 កំពុងរួមចំណែកធ្វើឲ្យមានវិបត្តិអាហារូបត្ថម្ភចំពោះមនុស្សវ័យក្មេងបំផុតនៅលើពិភពលោក
នាយិកាប្រតិបត្តិអង្គការ UNICEF អ្នកស្រី Henrietta Fore បានឲ្យដឹងតាមរយៈសេចក្តីថ្លែងការណ៍ថារបាយការណ៍នេះបង្ហាញឲ្យឃើញថាកុមារជាច្រើនលានអ្នកត្រូវបានចិញ្ចឹមឲ្យបរាជ័យជាអ្នកត្រូវឲ្យដឹងទៀតថាការទ្រុបយកសារធាតុចិញ្ចឹមមិនបានល្អក្នុងអំឡុងពេល2ឆ្នាំដំបូងនៃជីវិតគឺធ្វើឲ្យអន្តរាយដែលមិនអាចត្រាច់ស្រង់បានដល់រាងកាយហើយនិងខួរក្បាលដែលកំពុងលូតលាស់យ៉ាងឆាប់រហ័សរបស់កុមារជារបាយការណ៍ដដែលបង្ហាញទៀតថាក្នុងចំណោមប្រទេសជាច្រើនដែលត្រូវបានលើកយកឧទាហរណ៍ក្នុងនោះក៏មានការអង្កេតស្រាវជ្រាវនៅកម្ពុជាដែលធ្វើឡើងដោយអង្គការ UNICEF កម្មវិធីស្បៀងអាហារពិភពលោកនិងដៃគូផ្សេងទៀតចាប់ពីខែសីហាឆ្នាំ2020ដល់ខែកក្កដាឆ្នាំ2021ហើយរបាយការណ៍ក៏បានរកឃើញថាបរិវត្តប្រមាណ40ទៅ50%កំពុងមានបញ្ហាប្រាក់ចំណូលធ្លាក់ចុះដែលជាហេតុនាំឲ្យពួកគាត់ត្រូវប្រើប្រាស់យុទ្ធសាស្ត្រទប់ទល់ច្រើនជាងមុនជំវិញការបរិភពអាហារដែលបង្កផលប៉ះពាល់ដល់របបអាហាររបស់ពួកគាត់ចាពួកគេក៏បានរកឃើញទៀតថានៅក្នុងខែកក្កដាកន្លងមកនេះកុមារនៅកម្ពុជាដែលមានអាយុក្រោម5ឆ្នាំមានត្រឹមតែ 35% ប៉ុណ្ណោះដែលបានញ៉ាំអាហារក្នុងកម្រិតដែលអាចទទួលយកបានជាអបបរមាបានលោកនៅនឹងកញ្ញាជាទីមេត្រីក្រៅតពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអសីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អសីសេរីបានតាមរយៈតំណ link www.instagram.com/rfa ខ្មែរចាអសីសេរីនឹងបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងផ្សេងនិងសម្បូរបែបដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានការផ្សាយរបស់អសីស្រីគ្រប់ពេលវេលាហើយគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកចាសសូមអរគុណចាសលោកអ្នកស្ដាប់ជាទីមេត្រីពាក់ព័ន្ធនឹងអ្នកស្លាប់ដោយសារជំងឺ COVID-19 វិញចំនួនអ្នកស្លាប់បានកើនឡើងដល់2154នាក់គិតត្រឹមថ្ងៃទី22ខែកញ្ញាបន្ទាប់ពីមានអ្នកស្លាប់14នាក់បន្ថែមទៀតគិតត្រឹមព្រឹកថ្ងៃទី22ខែកញ្ញាកម្ពុជាមានអ្នកកើតជំងឺ COVID-19 76,000នាក់ក្នុងនោះមានអ្នកជាសះស្បើយជាង98,000នាក់ចាននៅជាមួយគ្នានេះក្រសួងសុខាភិបាលក៏បានជូនដំណឹងទៅក្រសួងទេសចរឲ្យរៀបចំវិធានការស្តង់ដារសម្រាប់ដាក់ឲ្យអនុវត្តនៅផ្សារទំនើបហើយនិងផ្សារសាធារណៈនៅទូទាំងប្រទេសរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកម៉មមន្តហេងបានបញ្ជាក់ក្នុងលិខិតចុះថ្ងៃទី22ខែកញ្ញាថាវិធានការនេះគឺដើម្បីជំរុញសេដ្ឋកិច្ចនិងសង្គមដែលអនុវត្តតាមកលងថ្មីដោយសារតែស្ថានភាពការរាតត្បាតនៃជំងឺ COVID-19 នៅកម្ពុជាបានធូរស្រាលចាននៅភ្នំពេញរដ្ឋបាលរាជធានីភ្នំពេញបានបន្តដាក់ចេញវិធានការរដ្ឋបាលដោយផ្អាកជាបណ្ដោះអាសន្នចំពោះសកម្មភាពការងារមុខរបរឬអាជីវកម្មដែលមានហានិភ័យខ្ពស់នៃការឆ្លងជំងឺ COVID-19 អស់រយៈពេល14ថ្ងៃបន្ថែមទៀតគិតចាប់ពីថ្ងៃទី24ខែកញ្ញារហូតដល់ថ្ងៃទី7ខែតុលាចំពោះការចាក់វ៉ាក់សាំងវិញក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី21ខែកញ្ញារដ្ឋាភិបាលបានចាក់ជូនប្រជាពលរដ្ឋបានចិត្តគ្រប់ផែនការ 100% ហើយក្នុងចំណោមអ្នកដែលត្រូវចាក់សរុបចិត្ត12លានអ្នកចំណែកឯកុមារដែលមានអាយុពី6ឆ្នាំដល់11ឆ្នាំវិញក្រសួងក៏បានឲ្យដឹងផងដែរថារដ្ឋាភិបាលចាក់បានជាង900,000អ្នកក្នុងចំណោមកុមារដែលត្រូវចាក់វ៉ាក់សាំងចិត្ត1,900,000អ្នកជាទូទៅរដ្ឋាភិបាលបានចាក់វ៉ាក់សាំងជាតិសម្រាប់ផែនការ 100% នៃចំនួនមនុស្សដែលត្រូវចាក់យ៉ាងនេះក្តីក៏ចំនួនស្លាប់នៅអ្នកឆ្លងថ្មីដោយសារជំងឺ COVID-19 នៅតែគួរឲ្យព្រួយបារម្ភដដែលចាររយៈពេល4ថ្ងៃកន្លងមកនេះមានអ្នកស្លាប់ចន្លោះពី13នាក់ទៅ17នាក់និងមានអ្នកឆ្លងថ្មីមានជាង600នាក់ក្នុងមួយថ្ងៃចាលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអសីស្រីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាក្រុមអ្នកខ្លាំមើលសិទ្ធិពលករសង្កេតឃើញថាការលួចឆ្លងដែនត្រឡប់ចូលទៅប្រទេសថៃវិញគឺដោយសារតែពលករគ្មានការងារធ្វើត្រឹមត្រូវនៅក្នុងស្រុក
ើពួកគាត់នាំគ្នាលួចឆ្លងដែនចូលទៅប្រទេសថៃវិញទាំងបថុយបឋានតើមន្ត្រីសង្គមស៊ីវិលមានសំណូមពរអ្វីខ្លះដល់រដ្ឋាភិបាលកម្ពុជាចាសសេចក្តីរាយការណ៍ពុស្ដាអំពីរឿងនេះលោកនាងនឹងបានស្ដាប់នាពេលបន្តិចនេះចាសសូមអរគុណលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញប្រតិធានី Washington ចាសសង្គមស៊ីវិលនិងប្រជាពលរដ្ឋរិះគន់អាជ្ញាធរខេត្តកែបដែលនៅតែបន្តចាក់លុបឆ្នេរសមុទ្រនាំឲ្យប៉ះពាល់ដល់បរិស្ថានឆ្នេរសមុទ្រចាក់ចំណែកអាជីវករលក់ដូរនៅចំណុចឆ្នេរជ្រោយដងត្អូញត្អែរពីការលំបាកក្នុងការប្រកបរបរអាជីវកម្មពួកគេដោយសារតែអាជ្ញាធរចាក់ដីលុបសមុទ្រដើម្បីពង្រីកឆ្នេរចាក់សេចក្តីរាយការណ៍ផ្សាយពីរឿងនេះលោកនាងក៏នឹងបានស្ដាប់នាពេលបន្តិចទៀតនេះចាសសូមអរគុណជាលោកនាងកញ្ញាជាទីមេត្រីសង្គមស៊ីវិលជំរុញរដ្ឋាភិបាលរកការងារក្នុងស្រុកអពលករដែលទើបត្រឡប់មកពីប្រទេសថៃវិញដើម្បីទប់ស្កាត់កុំឲ្យពួកគេឆ្លងដែនត្រឡប់ទៅប្រទេសថៃទាំងប្រថុយប្រឋាននៅក្នុងអំឡុងពេលនេះការលើកឡើងទាំងនេះក្រោយដែលពលករជាច្រើនកំពុងនាំគ្នាលួចឆ្លងដែនត្រឡប់ទៅរកការងារធ្វើក្នុងប្រទេសថៃវិញជាបន្តបន្ទាប់ចាប់ពីរដ្ឋធានី Washington លោកជីវតាមានសេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះក្រុមអ្នកឃ្លាំមើលសិទ្ធិពលករសង្កេតឃើញថាការលបឆ្លងដែនត្រឡប់ចូលទៅប្រទេសថៃវិញគឺដោយសារពលករគ្មានការងារធ្វើត្រឹមត្រូវនៅក្នុងស្រុកទើបពួកគាត់នាំគ្នាឆ្លងដែនចូលទៅប្រទេសជិតខាងនេះវិញដោយប្រឈមនឹងអាជ្ញាធរថៃចាប់បញ្ជូនត្រឡប់ទៅវិញឬចាប់ដាក់ពន្ធនាគារនិងប្រឈមការឆ្លងជំងឺ COVID-19 ជាដើមមន្ត្រីកម្មវិធីផ្នែកទេសន្តប្រវេសនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកឌីទេហូយ៉ាឲ្យដឹងថាពលករភៀសច្រើនចង់បានការងារធ្វើដែលមានប្រាក់ចំណូលសមរម្យនៅក្នុងស្រុកជាជាងការប្រថុយឆ្លងដែនទៅរកការងារធ្វើនៅប្រទេសថៃប៉ុន្តែជាច្រើនខែកន្លងមកនេះពលករជាច្រើនសុទ្ធតែគ្មានការងារធ្វើពួកគាត់ខ្លះបានធ្វើស្រែឬចិញ្ចឹមសត្វបន្តិចបន្តួចជាលក្ខណៈគ្រួសារប៉ុន្តែពួកគាត់គ្មានប្រាក់ចំណូលប្រចាំថ្ងៃទេស្របពេលដែលពលករជាច្រើនជំពាក់បំណុលធនាគារលោកឌីទេហូយ៉ាប្រួយបរំថាប្រសិនបើរដ្ឋាភិបាលមិនបង្កើនមុខរបរក្នុងស្រុកបន្ថែមដោយការប្រកាសកន្លងទៅទេពលករកាន់តែច្រើននឹងនាំគ្នាប្រថុយឆ្លងដែនត្រឡប់ទៅប្រទេសថៃបន្តទៀតរដ្ឋាភិបាលគួរតែឆ្លៀតឱកាសហ្នឹងដើម្បីបង្កើនជំនាញដោយយើងមើលថាក្រសួងកាងារបង្កើតសាលាបណ្ដុះបណ្ដាលជីវៈអញ្ចឹងមកដល់ពេលហ្នឹងមិនមានអ្នករៀនប្រមាណអ្នកអីមកអាហ្នឹងគួរតែជំរុញយ៉ាងហ្នឹងដើម្បីអីដើម្បីនៅពេលដែល COVID នឹងចប់ទៅគាត់មានជំនាញហើយគាត់អាចរកការងារល្អបានធ្វើឬមួយការងារនៅក្នុងស្រុកដូចដើមអញ្ចឹងនៅប្រទេសថៃឯនោះវិញអាជ្ញាធរថៃមិនទាន់ប្រកាសពីការបើកប្រទេសឲ្យពលករត្រឡប់ទៅរកការងារធ្វើវិញនៅឡើយទេប៉ុន្តែពលករខ្មែរបាននាំគ្នាប្រថុយលបឆ្លងដែនចូលទៅប្រទេសថៃកាន់តែច្រើនឡើងច្រើនឡើងពិសេសគឺនៅពេលយប់ដើម្បីទៅស្វែងរកការងារធ្វើពលករម្នាក់ដែលទើបឆ្លងដែនបានចូលមកដល់ប្រទេសថៃកាលពីថ្ងៃទី21កញ្ញាគឺលោកស្រីប៉ែនវុនឲ្យដឹងថាលោកស្រីមានគ្នា3នាក់ប្រើពេលពេញមួយថ្ងៃដើរកាត់ព្រៃលបឆ្លងដែនមកប្រកបរបររើសអេចាយនៅប្រទេសថៃវិញការដែលលោកស្រីនឹងប្តីសុកចិត្តត្រឡប់មករើសអេចាយនៅប្រទេសថៃវិញនោះព្រោះពួកគាត់គ្មានមុខរបរនិងគ្មានការងារធ្វើនៅស្រុកកំណើតលោកស្រីប៉ែនវុនបញ្ជាក់ថាជាច្រើនខែកន្លងទៅនេះលោកស្រីនឹងប្តីបានខិតខំដើររកការងារធ្វើនៅស្រុកកំណើតដែរតែរកមិនបានដោយសារពួកលោកស្រីគ្មានចំណេះដឹងគ្មានជំនាញច្បាស់លាស់ទើបពួកគាត់សម្រេចចិត្តត្រឡប់មករំពឹងមុខរបររើសអេចាយនៅស្រុកថៃវិញខ្ញុំលួចអូមកខ្ញុំវាគ្មានលុយគ្មានកាក់រោបាយហុកបានមកវិញមកវាថានៅផ្ទះគ្មានប្រែគ្មានភ្លឺធ្វើដូចចុងខ្ញុំក៏ឡាយមកវិញមកគេគ្មានទៅឲ្យយើងចោលទេគេចាប់បានបញ្ជូនទៅវិញដែរហ្នឹងមិនសារហើយនឹងថ្មៃយើងអ្នកចាប់ទៅថៃគេគ្មានចាប់បងគេចាប់បានគេបញ្ជូនទៅផ្ទះវិញមិនសារដែរហ្នឹងគ្រាប់ដែរហ្នឹងមិនធ្វើម៉េចដល់យើងអត់មានអីធ្វើអញ្ចឹងខ្ញុំចេះតែមកទៅការប្រថុយលបឆ្លងដែនខុសច្បាប់ទៅរកការងារធ្វើនៅក្នុងស្ថានភាពដែលថៃកំពុងបិទប្រទេសនេះពលរដ្ឋខ្មែរប្រឈមនឹងគ្រោះថ្នាក់ហើយត្រូវចំណាយលុយច្រើនជាងការឆ្លងដែនស្របច្បាប់គឺពួកគេត្រូវពឹងពាក់អ្នកនាំផ្លូវឬហៅថាមេខ្យល់ឲ្យនាំផ្លូវវាងឆ្ងាយឬត្រូវដើរកាត់ព្រៃឆ្លងអូរឡើងភ្នំដើម្បីគេចពីប៉ូលីសតាមព្រំដែនក្រោយពេលឆ្លងដែនចូលទៅដល់ទឹកដីថៃហើយពលរដ្ឋខ្មែរនៅតែប្រឈមនឹងគ្រោះថ្នាក់ដែរដូចជាគ្រោះថ្នាក់ចរាចរណ៍ប៉ូលីសថៃចាប់បញ្ជូនត្រឡប់ទៅវិញ
ឬចាប់ដាក់ក្នុងពន្ធនាគារនិងរកការងារធ្វើមិនបានខណៈរោងចក្រនៅប្រទេសថៃខ្លះបានខ្សែធននិងខ្លះទៀតមិនត្រូវការរើសកម្លាំងពលកម្មបន្ថែមឬថៅកែមិនហ៊ានទទួលយកអ្នកឆ្លងដែនខុសច្បាប់ជាដើមយុវជនខេត្តកំពង់ធំម្នាក់លោកអ៊ីពីងនិយាយថាលោកកំពុងពិចារណាទៅរកការងារធ្វើនៅប្រទេសថៃវិញព្រោះក្រោយពេលត្រឡប់មកដល់កម្ពុជាវិញជាច្រើនខែហើយតែលោកគ្មានមុខរបរគ្មានប្រាក់ចំណូលនោះទេយុវជនវ័យ32ឆ្នាំរូបនេះចង់បានការងារធ្វើសមរម្យនៅក្នុងស្រុកជាជាងចាក់ចេញពីភូមិកំណើតរបស់ខ្លួនប៉ុន្តែលោកថានៅក្នុងស្រុកមិនសម្បូរការងារធ្វើនិងប្រាក់ឈ្នួលទាបមិនគ្រប់គ្រាន់សម្រាប់គ្រប់គ្រងជីវភាពប្រចាំថ្ងៃនិងសងបំណុលធនាគារនោះទេចង់ត្រឡប់ទៅវិញបងពេលនៅខ្មែរខ្ញុំអត់ទាន់មានមុខរបរណាអញ្ចឹងខ្ញុំថាទៅវិញតែរកស៊ីបានពីឆ្នាំទៀតក៏បានមានលុយមកបានមុខរបរខ្លួនឯងនៅខាងប្រធានមូលនិធិពលករខ្មែរប្រចាំប្រទេសថៃលោកស៊ុនសៃហាឲ្យដឹងថាពលករជាច្រើនកំពុងតាក់ទងគ្នាឲ្យជួយរកការងារធ្វើនៅក្នុងប្រទេសថៃអាលនឹងពួកគេលបឆ្លងដែនចូលមកប្រទេសថៃលោកស៊ុនសៃហាជំរុញឲ្យរដ្ឋាភិបាលកម្ពុជាបង្កើតការងារក្នុងស្រុកឲ្យពលករធ្វើប្រសើរជាងការបិទគប់ព្រំដែនឬតាមចាប់ពលករដែលព្យាយាមចូលទៅប្រទេសថៃរដ្ឋាភិបាលគួរតែពន្យារចាក់វ៉ាក់សាំងហើយចរចាដើម្បីបើកព្រំដែនជាធម្មតាទៅហើយរៀបចំឯកសារស្របច្បាប់ឲ្យពលករជៀសវាងក្នុងការគាត់ចាញ់បោកមេខ្យល់ឬក៏គាត់មកដល់ផ្លូវកាត់ខុសច្បាប់ធ្វើឲ្យគាត់មានបញ្ហាប្រឈមជនបន្តប្រវេសន៍ខុសច្បាប់នឹងពិបាកក្នុងការការពារសិទ្ធិរបស់គាត់ផងហើយនឹងគាត់ប្រឈមនឹងបញ្ហាល្មើសផ្សេងៗពីខាងកាយឬក៏នយោជកជុំវិញករណីនេះវិទ្យុអាស៊ីសេរីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរនិងអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានទេនៅថ្ងៃទី22កញ្ញាកាលពីខែកក្កដាឆ្នាំ2020លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសន្យាផ្ដល់ទុននិងបង្រៀនបច្ចេកទេសចិញ្ចឹមត្រីដល់ពលករដែលបាត់បង់ការងារធ្វើលោកហ៊ុនសែនបានបញ្ជាឲ្យរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបន្ថែមថវិការដ្ឋ5លានដុល្លារសម្រាប់ជួយកម្មករឲ្យងាកមកប្រកបមុខរបរចិញ្ចឹមត្រីវិញហើយរដ្ឋនឹងផ្ដល់កូនត្រីសម្រាប់ចិញ្ចឹមនិងការជួយបង្ហាត់បង្រៀនពីរបៀបចិញ្ចឹមត្រីដល់ពួកគេប៉ុន្តែក្រៅពីបញ្ជាផ្ទាល់មាត់ហើយនោះប្រមុខរដ្ឋាភិបាលមិនបានដាក់ចេញផែនការសកម្មភាពអ្វីជាក់លាក់នោះទេក្រៅពីការស្នើសុំឲ្យរដ្ឋាភិបាលថៃទទួលយកពលករខ្មែរឲ្យចូលទៅធ្វើការនៅប្រទេសថៃវិញនោះលើសពីនេះកាលពីខែតុលាឆ្នាំ2020ក្រសួងការបរទេសខ្មែរនិងស្ថានទូតប្រចាំទីក្រុងបាងកកបានស្នើសុំឲ្យរដ្ឋាភិបាលថៃទទួលយកពលករកម្ពុជាកាន់បានឆ្លងដែននិងពលករចុះឈ្មោះធ្វើការតាមប្រព័ន្ធអនុសារណៈយោគយល់គ្នាដើម្បីអាចពួកគេវិលត្រឡប់ចូលទៅធ្វើការនៅប្រទេសថៃវិញនិងស្នើសុំឲ្យបញ្ចុះថ្លៃទឹកថាការនិងថ្លៃធ្វើចត្តាឡីស័កជាដើមនិងថ្លៃធ្វើចត្តាឡីស័កជាដើមគិតចាប់តាំងពីខែមីនារហូតដល់ខែកក្កដាឆ្នាំ2021នេះមានពលករខ្មែរជាង100,000នាក់ហើយបានវិលត្រឡប់ពីប្រទេសថៃមកកម្ពុជាវិញក្រុមអ្នកឃ្លាំមើលយល់ថាក្នុងស្ថានភាពបែបនេះរដ្ឋាភិបាលកម្ពុជាគួរជួយផ្គត់ផ្គង់ផ្នែកជីវភាពនិងត្រូវបង្កើនមុខរបរក្នុងវិស័យកសិកម្មក្នុងស្រុកឲ្យពលករធ្វើទើបអាចទប់ស្កាត់លំហូរពលករខ្មែរឆ្លងដែនទៅរកការងារធ្វើនៅប្រទេសថៃខ្ញុំជីវិតាអាស៊ីសេរីជាលោកនាងជាទីមេត្រីវិទ្យុអសីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅចាប់ពេលព្រឹកគឺចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9940 kHz ស្មើនឹងកម្ពស់30ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រហើយនឹង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណជាលោកអ្នកស្ដាប់ជាទីមេត្រីពីខេត្តកែបអនុវិញសង្គមស៊ីវិលនិងប្រជាពលរដ្ឋរិះគន់អាជ្ញាធរខេត្តនេះថានៅតែបន្តចាក់លុបឆ្នេរសមុទ្រដែលធ្វើឲ្យប៉ះពាល់ដល់បរិស្ថានឆ្នេរសមុទ្រនិងដីភ្នំដែលកាយចេញពីតំបន់ឧទ្យានអភិរក្សក្រុងកែបហើយបច្ចុប្បន្ននេះកំពុងរងការបំផ្លិចបំផ្លាញយ៉ាងធ្ងន់ធ្ងរ
ចំណែកឯអាជីវករលក់ដូរនៅឯចំណុចឆ្នេរជ្រោយដូងក៏បានត្អូញត្អែរពីការលំបាកក្នុងការប្រកបរបរអាជីវកម្មរបស់ពួកគេដោយសារតែអាជ្ញាធរបានចាក់ដីលុបសមុទ្រពង្រីកឆ្នេរចាប់ពីរដ្ឋធានី Washington អ្នកស្រីស្ងួនអមរារាយការណ៍ពុស្ដារឿងនេះដូចតទៅបន្ទាប់ពីអាជ្ញាធរខេត្តកែបបានចាក់ដីលុបឆ្នេរសមុទ្រដើម្បីពង្រីកច្រាំងឆ្នេរអាជីវករលក់ដូរ74គ្រួសាររស់នៅក្រុងកែបឲ្យដឹងថាពួកគេកំពុងប្រឈមបញ្ហាសេដ្ឋកិច្ចគ្រួសារយ៉ាងធ្ងន់ធ្ងរពួកគេត្អូញត្អែរថាចាប់តាំងពីមានគម្រោងអភិវឌ្ឍលុបឆ្នេរសមុទ្រកន្លងមកនេះការប្រកបអាជីវកម្មលក់ដូររបស់អាជីវករធ្លាក់ចុះដុនដាបព្រោះគ្មានភ្ញៀវទេសចរមកកំសាន្តដូចមុនឡើយអាជីវករអ្នកលក់នៅឆ្នេរជ្រោយដូងម្នាក់ថ្លែងសមមិនបញ្ចេញឈ្មោះប្រាប់វិទ្យុអេស៊ីសេរីកាលពីថ្ងៃទី21ខែកញ្ញាថាមកទល់ពេលនេះអាជ្ញាធរខេត្តកែបបានចាក់ដីលុបសមុទ្របានប្រមាណ 80% ហើយនៃគម្រោងអភិវឌ្ឍលោកស្រីបន្តថាកាលមិនតានមានគម្រោងនេះអាជីវករ74គ្រួសារអាចរកប្រាក់ចំណូលបានខ្ពស់សម្រាប់ផ្គត់ផ្គង់ជីវភាពគ្រួសារនិងដោះបំណុលធនាគារលោកស្រីបញ្ជាក់ថាគ្រួសារលោកស្រីមិនមានមុខរបរអ្វីក្រៅពីលក់ដូរនៅឆ្នេរជ្រោយដូងនោះទេប៉ុន្តែបច្ចុប្បន្នអាជីវករទាំងអស់មានជីវភាពលំបាកព្រោះមិនមានភ្ញៀវមកកំសាន្តនៅចំណុចឆ្នេរជ្រោយដូងដូចពេលមុនឡើយអាជីវករគឺក៏ជាជនដែលនៅហ្នឹងគឺអត់សុវ័យចិត្តហ្នឹងហើយបើមិនជាចាក់ហើយវាយកឲ្យឯកជនទៀតឬហត់តែហត់តែចឹងគេហត់តែសោកដែរហត់តែខូចចិត្តទៀតហ្នឹងធម្មតាហូរស៊ីចាំគ្រួសារក៏មានទៅពេកលុយធនាគារហើយត្រូវខាងពីកូវីដមកគឺចំណូលធ្លាក់អស់ហើយយើងធនាគារផងអីផងយើងចាំគ្រួសារផងអាជីវកររូបនេះសោកស្ដាយតំបន់រមណីយដ្ឋានឆ្នេរដ៏មានសក្តានុពលដែលធ្លាប់មានភ្ញៀវទេសចរមកលេងកំសាន្តប៉ុន្តែបច្ចុប្បន្នឆ្នេរជ្រោយដូងដែលខ្សាច់សក្បុសដ៏ស្រស់ស្អាតនេះនឹងបាត់រូបរាងរយៈពេលដ៏ខ្លីខាងមុខនេះលើសពីនេះលោកស្រីបារម្ភថាបើថ្ងៃអនាគតចំណុចឆ្នេរជ្រោយដូងប្រែក្លាយជាតំបន់អាគារវិនិយោគរបស់ក្រុមហ៊ុនចិននិងអ្នកមានអំណាចលោកស្រីថាអាជីវករទាំងអស់នឹងបាត់បង់កន្លែងប្រកបអាជីវកម្មហើយនឹងមានជីវភាពកាន់តែដុនដាបព្រោះតំបន់នោះជាឆ្នាំងបាយនិងអាយុជីវិតរបស់ពួកគេស្រដៀងគ្នានេះដែរអាជីវករម្នាក់ទៀតឈ្មោះលោកស្រីច័ន្ទស្រីម៉ៅថ្លែងថាការប្រកបរបរលក់ដូររបស់លោកស្រីបានធ្លាក់ចុះព្រោះមិនមានភ្ញៀវមកអង្គុយនៅកញ្ចក់និងមកមុជលំហែកាយដោយពេលកន្លងទៅឡើយលើសពីនេះលោកស្រីថាបរិយាកាសនៅតំបន់នោះមិនអំណោយផលដោយសាររថយន្តដឹកដីជាច្រើនគ្រឿងបើកឆ្លងកាត់មុខតូបរបស់ពួកគេជារៀងរាល់ថ្ងៃដែលធ្វើឲ្យពួកគេពិបាករកប្រាក់ចំណូលលោកស្រីបន្ថែមថាកន្លងមកធ្លាប់មានវិនិយោគិនជនជាតិចិនចុះមកសិក្សាពីគម្រោងអភិវឌ្ឍនៅចំណុចឆ្នេរជ្រោយដូងជាបន្តបន្ទាប់ហើយលោកស្រីបារម្ភថាប្រសិនបើមានគម្រោងអភិវឌ្ឍទីក្រុងរណបថ្មីដូចនៅក្រុងកំពង់សោមអាជីវករទាំង74គ្រួសារប្រឈមនឹងបាត់បង់មុខរបរសោកស្ដាយដែរបងព្រោះអីទៅថាបើប្រកាសជារបស់ចិនអស់យកជាឧបមាថាអនាគតទៅខ្លាចជារបស់ក្រុមហ៊ុនគេអស់ចឹងទៅណាយើងអាជីវករនោះហ្នឹងអត់មានកន្លែងរស់ស៊ីទេហើយប្រជាជនធម្មតាបងឯងយើងតែអត់មានកន្លែងរស់ស៊ីប្រជាជនកាន់តែយូរទៅក្រទៅក្រក៏មានការសោកស្ដាយដែរដូចជាឆ្នេរចឹងចាក់ទៅទៅទៅវាបាត់កម្រោះធម្មជាតិអស់ចឹងទៅដល់ពេលភ្នំចឹងកាយទៅវាបាត់បរិស្ថានអស់ទៅព្រោះមានតែដីសស្គូខ្លាចដល់ពេលភ្លៀងមកហូរច្រោះដីទៀតហ្នឹងណាវិទ្យុអេស៊ីសេរីបានព្យាយាមតាក់ទងអភិបាលខេត្តកែបលោកសោមពិសិដ្ឋអ្នកនាំពាក្យសាលាខេត្តកែបលោកវ៉ៅសុខានិងអ្នកនាំពាក្យក្រសួងបរិស្ថានលោកនេតភត្រានៅថ្ងៃទី21កញ្ញាដោយទូរស័ព្ទហៅចូលជាច្រើនដងតែគ្មានអ្នកទទួលប៉ុន្តែអ្នកនាំពាក្យសាលាខេត្តកែបលោកវ៉ៅសុខាបានប្រាប់សារព័ត៌មានក្នុងស្រុក VOD ថាការលុបសមុទ្រនេះគឺរដ្ឋបាលខេត្តកែបមានគោលបំណងពង្រីកសក្តានុពលដើម្បីឲ្យភាពងាយស្រួលសម្រាប់ភ្ញៀវទេសចរទស្សនាលំហែកាយនៅតំបន់នោះអ្នកនាំពាក្យរូបនេះបានអះអាងថាគម្រោងលុបឆ្នេរសមុទ្រនេះមិនបានផ្ដល់ឲ្យក្រុមហ៊ុនឯកជនណាមួយឡើយប៉ុន្តែលោកថាក្រុមហ៊ុនឯកជនមានការស្នើសុំឯកភាពពីថ្នាក់ជាតិនិងក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាជាមុនជុំវិញរឿងនេះសង្គមស៊ីវិលនិងក្រុមអ្នកការពារបរិស្ថានព្រួយបារម្ភថាចំណុចឆ្នេរជ្រោយដូងនឹងអាចប្រែក្លាយជាទីក្រុងទំនើបមានអគារវិនិយោគក្រុមហ៊ុនចិននិងអ្នកមានអំណាចទៅថ្ងៃអនាគតដោយសារតែអាជ្ញាធរមូលដ្ឋានអនុវត្តគម្រោងលុបឆ្នេរសមុទ្រនេះធ្វើឡើងយ៉ាងតក់ក្រហល់គ្មានការចេញអនុក្រឹត្យស្ដីពីអនុប្រយោគនៃទំហំផ្ទៃដីសមុទ្រពីរដ្ឋាភិបាលនៅឡើយ
ប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវ៉ាន់ពៅមានប្រសាសន៍ថាប្រសិនបើទៅថ្ងៃខាងមុខឆ្នេរជ្រោយដងលេចចេញគម្រោងអគារវិនិយោគក្រុមហ៊ុនចិននិងអ្នកមានអំណាចរដ្ឋាភិបាលនិងអាជ្ញាធរមូលដ្ឋានត្រូវបង្ហាញរបាយការណ៍ដើម្បីធានាថាសំណង់ទាំងនោះធ្វើឡើងដើម្បីលើកកម្ពស់សេដ្ឋកិច្ចប្រជាជនមូលដ្ឋាននិងមានតម្លាភាពលោកសង្កត់ធ្ងន់ថាអំឡុងការរីករាលដាលជំងឺ COVID-19 អាជ្ញាធរមូលដ្ឋានគួរតែផ្តល់ជំនួយនិងលើកស្ទួយដល់អ្នកប្រកបរបរនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកជំរុញឲ្យអាជ្ញាធរខេត្តកែបពិនិត្យពិចារណារោគដំណោះស្រាយដល់អាជីវករដែលប្រឈមនឹងបញ្ហាសេដ្ឋកិច្ចប៉ះពាល់នៃគម្រោងអភិវឌ្ឍឆ្នេរសមុទ្រនេះរដ្ឋកាលណាលុបឬក៏អភិវឌ្ឍអ្វីមួយធ្វើឲ្យបាត់ប្រាក់ចំណូលឬបាត់អាជីវកម្មរបស់ពលរដ្ឋរដ្ឋត្រូវគិតពិចារណាដែរកាលណាលុបឬក៏អភិវឌ្ឍណាមួយប៉ះពាល់ជីវភាពប្រជាពលរដ្ឋវាគឺជារឿងមួយដែលខ្ញុំគិតថាការអភិវឌ្ឍនោះគឺមិនបានគិតអំពីទុកលំបាកមិនបានគិតអំពីគោលការណ៍ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញទេព្រោះចែងថារដ្ឋជាអ្នកធានានៃជីវភាពរស់នៅរបស់ពលរដ្ឋអញ្ចឹងកាលណាការលុបឆ្នេរលុបអីធ្វើឲ្យបាត់អាជីវកម្មបាត់មុខរបរពលរដ្ឋអញ្ចឹងវាជាចំណុចមួយដែលការអភិវឌ្ឍខ្ញុំគិតថាវាជារឿងមួយដើរថយក្រោយសម្រាប់ប្រជាពលរដ្ឋខ្មែរចំណែកឯស្ថាបនិកចលនាមេដាធម្មជាតិលោក Alejandro Gonzalez Davidson ថាអាជ្ញាធរខេត្តអនុវត្តគម្រោងលុបឆ្នេរសមុទ្រកន្លងមកនេះមិនមានតម្លាភាពនិងគិតគូរពីផលប៉ះពាល់សង្គមឲ្យបានល្អិតល្អន់លោក Alex រិះគន់របបលោកហ៊ុនសែនថាការលុបឆ្នេរសមុទ្រលុបបឹងកន្លងមកនេះប្រជាជនមូលដ្ឋានប្រឈមរងគ្រោះដោយសារទឹកជំនន់នៅរដូវវស្សាជាបន្តបន្ទាប់លើសពីនេះធ្វើឲ្យបាត់បង់ធនធានជីវៈចម្រុះផ្ទៃទឹកសមុទ្ររងការប៉ះពាល់ដែលជាមូលហេតុធ្វើឲ្យមច្ឆាជាតិហិចហោចនៅថ្ងៃអនាគតលោក Alex លើកទឹកចិត្តដល់របបឯកបកគួរតែបញ្ឈប់វប្បធម៌បំផ្លាញធម្មជាតិក្រោមហេតុផលនេះដើម្បីទុកធនធានធម្មជាតិមួយចំណែកតូចឲ្យមនុស្សចំនួនក្រោយបានស្គាល់ក្រុងរណបក្តីលុបបឹងក្តីហើយឥឡូវធ្លាយដល់កែបកំពតកំពង់សោមអីហ្នឹងគឺជារឿងដែលគួរឲ្យបារម្ភបំផុតណាប្រជាជនមូលដ្ឋានបារម្ភខ្ញុំក្នុងនាមជាសកម្មជនបរិស្ថានសកម្មជនសិទ្ធិមនុស្សក៏ខ្ញុំបារម្ភដែរដោយសារពេលដែលក្រុមហ៊ុនចិនវិស័យឯកជនក្តីវិស័យបរដ្ឋក្តីមកវិនិយោគនៅប្រទេសកម្ពុជាដឹងថាការរំលោភសិទ្ធិមនុស្សកើតឡើងដឹងថាប្រជាជនមូលដ្ឋានអត់សบายចិត្តអត់មានចំណូលអត់មានចំណេញទេច្បាប់ស្ដីពីការគ្រប់គ្រងប្រើប្រាស់និងការចាត់ចែងលើទ្រព្យសម្បត្តិរដ្ឋមានត្រា5ចែងថាទ្រព្យសម្បត្តិរបស់រដ្ឋដែលកើតមានពីធម្មជាតិមានជាអាចឆ្នេរសមុទ្របឹងព្រៃឈើទន្លេកោះរ៉ែភ្នំស្ថិតក្រោមអធិបតេយ្យភាពនៃព្រះរាជាណាចក្រកម្ពុជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋមកជាទ្រព្យសម្បត្តិឯកជនរបស់រដ្ឋមានត្រា27ចែងថាលក្ខណៈនៃការប្រើប្រាស់របស់រដ្ឋត្រូវតែបម្រើប្រយោជន៍ជាសាធារណៈនិងមានការធ្វើអនុប្រយោគកំណត់ដោយអនុក្រឹត្យមានហត្ថលេខានាយករដ្ឋមន្ត្រីប្រជាពលរដ្ឋនិងក្រុមអ្នកការពារបរិស្ថានបង្ហាញពីការស្ដាយស្រណោះធនធានព្រៃនិងដីតំបន់ភ្នំឧឈានជាតិភ្នំកែបនិងភ្នំវរដែលជារមណីយដ្ឋានដ៏ល្បីល្បាញត្រូវគេបំផ្លិចបំផ្លាញធ្វើអាជីវកម្មដើម្បីយកថ្មនិងអាចដីដើម្បីចាក់លុបឆ្នេរសមុទ្រកន្លងមកនេះក្រៅពីការអភិវឌ្ឍនេះប្រជាពលរដ្ឋក្រុងកែបអះអាងថាតំបន់ចង្កេះភ្នំដំណាក់ចង្អើត្រូវបានក្រុមអ្នកមានអំណាចដែលឪពុកក្មេកអភិបាលខេត្តកែបគឺលោកថោងខុននិងមេប៉ូលីសសាក់4កន្លះលោកខុនមនីឧត្តមមានរថយន្តដឹកដីនិងគ្រឿងចាក់រាប់សិបគ្រឿងធ្វើអាជីវកម្មភ្នំថ្មយកអាចដីលក់ឲ្យក្រុមហ៊ុនឯកជនយ៉ាងកក្រឹកកក្រែងនាងខ្ញុំស្ងួនអមរាវិឈូអាស៊ីសេរីពីរដ្ឋធានី Washingtonនីតិសុខភាពចាលោកអ្នកស្ដាប់ប្រតិមេត្រីជំងឺរើមនិងជំងឺអុតស្វាយគឺបង្កឡើងដោយវីរុសប្រភេទដូចគ្នាចាស់ជាធម្មតាអ្នកកាត់ជំងឺរើមបណ្ដាលឲ្យឈឺចាប់រមាស់និងក្រហាយនៅលើស្បែកហើយនឹងចេញរោគសញ្ញាពងទឹកតូចធំជាកញ្ចុំកញ្ចុំនៅលើស្បែករយៈពេលពី7ទៅ10ថ្ងៃតើមូលហេតុអ្វីបណ្ដាលឲ្យកើតជំងឺរើមហើយគេអាចមានវិធីណាខ្លះដើម្បីការពារជំងឺសើស្បែកមួយនេះចានៅក្នុងនាទីសុខភាពប្រចាំសប្ដាហ៍នេះនាងខ្ញុំសូមរាយការណ៍ជូនអំពីរឿងនេះដូចតទៅ
ជំងឺរើមបង្កឡើងដោយវីរុសឈ្មោះ Varicella zoster ដែលបណ្ដាលឲ្យអ្នកជំងឺក្តៅខ្លួនឈឺក្បាលនិងលេចចេញពងទឹកនៅលើស្បែកដែលមានរាងតូចធំផ្ដុំគ្នាជាកញ្ចុំចាំម្ចាស់ clinic មេតានៅរាជធានីភ្នំពេញលោកវេជ្ជបណ្ឌិតហៀងរតនាមានប្រសាសន៍ថានៅពេលដែលឆ្លងវីរុស Varicella zoster នេះដំបូងវាបង្កជាជំងឺអុតស្វាយចាស់ក្រោយជាសះស្បើយពីជំងឺអុតស្វាយហើយវារឹសនេះมันងាប់ទេគឺវានៅសំងំក្នុងប្រព័ន្ធសរសៃប្រសាទរាប់សិបឆ្នាំហើយនៅពេលណាដែលសុខភាពឬក៏ប្រព័ន្ធការពារខ្លួនចុះខ្សោយវារឹសនេះនឹងរើឬក៏ងើបឡើងវិញបណ្ដាលឲ្យកើតជំងឺរើមតើតាអ្នកនឹងឆ្លងកាត់អុតស្វាយហើយមិនកើតរើមគាត់អាចកើតអុតស្វាយនៅអាយុណាក៏អាចកើតដែរនៅពេលដែលគាត់ឆ្លងមេរោគអុតស្វាយហើយអាមេរោគពួកហឺបេសទីផ្លិចវ៉ារ៉ាណាវាអត់ងាប់ក្នុងខ្លួនយើងទេវាទៅនៅចងំនៅក្នុងគេហៅដកសល់រូបរូតកេងកលៀនគេបោះស្នេះសរសៃប្រសាទទេហ្នឹងចងំនៅហ្នឹងនៅពេលណាដែលប្រព័ន្ធការពារយើងចុះខ្សោយដល់យើងញ៉ាំអត់ទៅបានយើង stress យើងចាស់ឬអ្នកជំងឺអេតឬអ្នកជំងឺរ៉ាំវ៉ៃណាមួយគឺងាយនឹងអាជំងឺរើមហ្នឹងចេញមកហើយនៅពេលដែលវាចេញម្ដងទៀតចេញតែពីលើកទី2ទៅវាលែងចេញជាអុតស្វាយវាចេញទៅជារើមចាស់គ្រូពេទ្យឯកទេសរូបនេះមានប្រសាសន៍បន្តថារយៈពេលពី2ទៅ3ថ្ងៃដំបូងមុនពេលដែលលេចចេញរោគសញ្ញាជំងឺនេះអ្នកជំងឺមានអាការៈអស់កម្លាំងក្តៅខ្លួនឈឺក្បាលរមាស់និងក្រហាយនៅលើស្បែកដោយសារតែមេរោគនឹងវាបំរុងលេចចេញជាពងបែកឬក៏ពងទឹកតូចធំដោយផ្ដុំគ្នាជាកញ្ចុំកញ្ចុំឬក៏ជាផ្ទាំងផ្ទាំងចាស់ជាធម្មតាជំងឺរើមអាចចេញនៅដើមទ្រូងខ្នងពោះលើផ្ទៃមុខនិងកជាដើមគឺចេញដំបូងទទួលទី2ថ្ងៃដំបូងអាចទទួលវាអត់មានពងទឹកទេដល់ថ្ងៃទី3បើចាប់បានមានកទឹកជាកញ្ចុំកញ្ចុំផ្ដុំជុំវាគ្នាទូទៅទីទូមានពងទឹកហើយលក្ខណៈសម្គាល់វាគឺវាកាហាយឈឺដូចយើងដំបូងយើងអត់ដឹងអត់ដឹងដូចមុខកញ្ចក់ឬក៏ដូចគេវាយទៅឡើងអញ្ចឹងគឺឈឺហើយក្តៅវាហាយកន្លែងតែចេញហ្នឹងហើយវាលក្ខណៈវាចេញមកទឹកទៅ10ថ្ងៃបើវាបាត់វិញហើយអាចមានក្តៅខ្លួនជាស្រែងអស់កម្លាំងឈឺសាច់ដុំឈឺឆ្អឹងឈឺឆ្អែងគេហទំព័រសុខភាពក្រុមគ្រូពេទ្យជំនាញ Web MD នៅសហរដ្ឋអាមេរិកឲ្យដឹងថារហូតមកដល់ពេលនេះក្រុមវេជ្ជបណ្ឌិតវេជ្ជសាស្ត្រនៅមិនទាន់រកឃើញពីមូលហេតុនៃការកកើតឡើងវិញនៃជំងឺរើមចំពោះអ្នកដែលធ្លាប់កើតជំងឺអុតស្វាយនោះទេចាស់ជំងឺរើមជាទូទៅច្រើនកើតនៅលើមនុស្សដែលមានវ័យលើសពី60ឆ្នាំឡើងទៅជំងឺរើមជាជំងឺឆ្លងអាចចម្លងមេរោគទៅអ្នកដទៃដែលពុំមានការជំងឺអុតស្វាយពីមុនហើយជំងឺនេះគ្មានវិធីសាស្ត្រណាដែលអាចព្យាបាលឲ្យជារហូតបានឡើយចាស់លោកវេជ្ជបណ្ឌិតហៀងរតនាមានប្រសាសន៍បន្តថាបរិវត្តខ្មែរខ្លះដែលកើតជំងឺរើមមិនបានទៅជួបពីគ្រូយោបល់ជាមួយគ្រូពេទ្យទេក៏ប៉ុន្តែបែរជាទៅរកគ្រូខ្មែរស្ដោះនឹងផ្លុំព្រោះទឹកមាត់ដាក់លើពងទឹកកញ្ចុំកញ្ចុំនៅលើស្បែករបស់អ្នកជំងឺបែបបុរាណទៅវិញទង្វើបែបនេះលោកថាអាចឈឺលើដើមឬក៏បង្កបញ្ហាសុខភាពផ្សេងទៅវិញប៉ះសិនបើគ្រូខ្មែរនោះមានជំងឺឆ្លងណាមួយនៅពេលដែលមានជំងឺរើមគឺសំខាន់បំផុតគឺយើងឃើញខ្មែរយើងពីច្រើនមានជំងឺបុរាណទៅហៅគ្រូខ្មែរស្ដោះផ្លុំទៀតអញ្ចឹងវាធ្វើឲ្យជំងឺហ្នឹងកាន់តែធ្ងន់ទៀតហើយទៅស្ដោះទៅផ្លុំហ្នឹងទៅមាត់របស់គ្រូខ្មែរហ្នឹងបើមានគាត់មានមេរោគអីផ្សេងផ្សេងមាត់គាត់មានឈាមមានអីទៀតហ្នឹងគឺឆ្លងកាន់តែធ្ងន់ឆ្លងខ្លើមឆ្លងរបេងឆ្លងជំងឺអេតអាចឆ្លងពីគ្រូហ្នឹងទៀតអញ្ចឹងបើយល់ល្អដល់គាត់ធ្ងន់ធ្ងររៀបគ្រប់គ្រងគួរតែទៅឆាប់ទៅជួបគ្រូពេទ្យហើយបើគាត់ស្រាលទេគាត់គាត់អាចសម្រាកឲ្យបានគ្រប់គ្រាន់ញ៉ាំឲ្យបានគ្រប់គ្រាន់ហើយនៅពេលដែលក្តៅខ្លួនអាចញ៉ាំថ្នាំប៉ារ៉ាសេតាមុលទៅមួយគ្រាប់គឺ2គ្រាប់ទៅតាមគីឡូអាហ្នឹងមកទឹកទៅ10ថ្ងៃវាជាគ្រឿងវាវិញហើយចាស់គ្រូពេទ្យឯកទេសទូទៅរូបនេះបន្តថាដើម្បីការពារជំងឺរើមគឺត្រូវចាក់ថ្នាំការពារជំងឺអុតស្វាយរីឯអ្នកកើតអុតស្វាយរួចហើយក៏ត្រូវចាក់ថ្នាំការពារជំងឺរើមផងដែរឪពុកម្ដាយឬក៏អាណាព្យាបាលត្រូវតែយកកូនទៅចាក់ថ្នាំការពារជំងឺអុតស្វាយដែលបច្ចុប្បន្ននេះគឺអាចចាក់ឲ្យកុមារអាយុពី1ឆ្នាំឡើងទៅចំពោះឥឡូវហ្នឹងគឺគេមានវ៉ាក់សាំងការពារអុតស្វាយចាប់ពីអាយុមកគប់ឡើងទៅយើងអាចចាក់បានហើយចាក់2ដងមួយខែចាក់ម្ដងអញ្ចឹងយើងចាក់វ៉ាក់សាំងហ្នឹងយើងការពារអុតស្វាយផងអត់ឲ្យជំងឺអុតស្វាយហើយការពារអត្រានៃការឡើងរើមដែរហើយចំពោះមេរោគអុតស្វាយហ្នឹងក៏អាចផ្លោះផលប៉ះពាល់ច្រើនដែរបើគាត់កើតនៅទូទៅគាត់កើតជាងខ្លាំងគឺវាអាចឆ្នាំលើស្បែកអាចបើវាក្តៅខ្លួនខ្លាំងទៅខ្លាំងអាចឲ្យមានលក្ខខុសខ្វះលក្ខសុខភាពអីដែរអញ្ចឹងយើងគិតថាថតយ៉ាងការចាក់វ៉ាក់សាំងអុតស្វាយហ្នឹងគឺក៏វាច្រើនដែរ
ចាមជ្ឈមណ្ឌលបង្ការជំងឺឆ្លងនៅសហរដ្ឋអាមេរិក CDC ណែនាំឲ្យមនុស្សពេញវ័យអាយុចាប់ពី50ឆ្នាំឡើងទៅត្រូវទៅចាក់ថ្នាំបង្ការជំងឺរើមចំនួន2ដូសចន្លោះពី2ខែទៅ6ខែដើម្បីការពារជំងឺរើមនិងផលវិបាកសុខភាពនានាទៅថ្ងៃអនាគតជាការស្រាវជ្រាវបង្ហាញថាអ្នកដែលបានចាក់វ៉ាក់សាំងអាយុចន្លោះពី50ឆ្នាំទៅ69ឆ្នាំចំនួន2ដូសរួចហើយនោះគឺអត្រាប្រសិទ្ធភាពមានជាង 97% ដែលអាចបង្ការមិនឲ្យកើតជំងឺរើមចាបន្ថែមពីនេះអ្នកកើតជំងឺរើមត្រូវងូតទឹកសម្អាតខ្លួនប្រាណនិងសាប៊ូជាប្រចាំបរិភោគអាហារបំពេញសុខភាពគេងឲ្យបានគ្រប់គ្រាន់មិនត្រូវស្ដោះផ្លុំឬក៏យកភ្លើងមកដុតនៅលើស្បែកអ្នកកើតជំងឺរើមនោះទេចាប៉ះសិនបើមានរមាស់និងឈឺក្រហាយខ្លាំងអ្នកជំងឺត្រូវជួបពិគ្រោះយោបល់ជាមួយគ្រូពេទ្យឯកទេសដើម្បីធ្វើរោគវិនិច្ឆ័យឲ្យបានត្រឹមត្រូវដោយត្រូវប្រើឱសថប្រភេទលាបលើកញ្ចុំពងទឹកក្រោយពេលដែលបែកធ្លាយដើម្បីឲ្យឆាប់ក្រៀមនិងលេបថ្នាំគ្រាប់សម្រាប់មេរោគរយៈពេល2 7ថ្ងៃទៅ10ថ្ងៃទៅតាមវេជ្ជបញ្ជារបស់គ្រូពេទ្យ